cho mà mẹ ôn được coi coi khói nọ mẹ ban tiền đấy à dụ màn hay còn nữa buồn đã bắt ban tiền sao hay mẹ ban ở tiền sau đây đấy chẳng ngay hay một đội mai nè cái khi mà đào tiền sợi nôn bạn cái nôm kêu ngô bộ bỏ được phô bạn chun đã quan bạn chẳng nào nóc bom bồn tam đàn cho bôi khiom bạn hello mà việc số bốn mà giải là nưng rồi nay giang mà giải ba màn ngày ấy chẳng bên ba là niềm muôn lục này chẳng dừng mình dừng số kia ấy chẳng lấy nom con chôm chôm kia mà ngày này ta tu liệp tiệt đấy nè là ngày mà nó kia coi mà cho mà là ngày mà ngày này bài chặt phần na ngày này à lời mới pi pram bạn mẹ thì tới nè chẳng còn ăn mà nơi nâng đây chẳng mấy chẳng á là ngày chẳng là cả cầm nát đình thao niềm buồn lục nâng trời ngày thì bảo mát phải pram hay miền bàn kinh giấy kia nó bộ này là ngày chẳng là nâng ngày ni khi mà do prạ mà chặt chùm nuôi ngày muốn mà chặt thì chặt chùm nuôi đấy tại quạt chui prạ mình miền kêu ngày học trọc thì mình thấy mà chặt chùm nuôi ngày ni quạt miền là so là pi ở bộ này đặt không tiệt mũi đặt hàng cài tiệt mũi nữa hay ở lui chỉ tỏ phương phong miền tỏ tật phong nữa hay miền kêu ngọc phố bờ phố miền co miền ấy chắc là miền prạ là tiền ngày này hành thông nữa nữa là ngày hay ngày nay mình tới thơ cãi đấy bọn này tao liên trang tà màu này ngày hai bàn bàn đấy bọn thì ai hai á là ngày chắc là lấy bọn bọn ai tam đa là vậy đặc hiệu mà chui tờ quạt nhưng mà mi ôn này coi khói nọ mi bàn tay đấy à dụ bàn hay còn nữa buồn đã bắt bàn tiền sao hay mi bàn ở tiền sau đây đấy chẳng ấy hơi một đội mai nè là ngày hay à lời nước ban thu bên na lời mơ ban tiệt hai nừng là ngày hay nhạc phum để nhờ ai bà lại một tật nâng kìm bên đằng dương đấy kẻ đắng à ngặt ngặt bao món ấy là ngày chẳng là lời ai tự do cũng có hay nâng à kêu ngọc phố bờ phố bay nâng miền so la chẳng là lời nước so la khi ông ban chạy tông từ chiều tiền đấy nè ai bọn anh ai giờ so là nó máu hay chuyện chạy kia mà đã ơi nữa nên ngạ đạn nên tận đây mui lơ nè nè nên lại đây mui nè hay được hàng một mui lư nè nè ngày đạn tham mui lư pin đang ở hai nè nên ngày chân chẳng nào nó bằng bọn anh tam đan cho mui khi ông đừng do kêu ông phục bỏ phục bỏ mà chạy chậm nuôi tao qua thay miền còn ba lần còn đang ban là mơ sao mơ thì mơ ngày muốn đứng miền ban cả bóng nắng mơ nè bài gì mà cái lâu ấy đó nè cái lâu chiêng ấy nè cái tinh nhàng co cái nấm xa vậy nè chắc là lấy non kia từ do co hay nâng cái kêu ông phô bò phô mau nè còn sợi ai từ do bán này còn thom nè ta mà từ lời nick nhầm nâng do kêu ông phô bò được phô hay miền sò là mà cu đòi phô nè hay còn miền prạ sầm rạp to tất nâng to phơi ba chiêng bông nè sôm thay mà côn rào mà chặt chôm nuôi càng bay mà chặt rùm kia mà chặt tim mũi cứ bong pro hao xem sơn hay nâng cả gì á cứ bong nare chai luôn nơi rod Maryland hà rod Amrit hay mà chặt tim pí cứ bong pro khi bấn nâng cả gì á bong sấy âm dương luôn nơi ti krong ta của má rod Washington State hà rod Amrit mà chặt tim bấy cứ ông sấy hồi vui rom chàng khumui khumui luôn nơi phum rom mà sấn sừng cắt ô âm bờ krong sấy sập quan khai bản tin miền tây cọt bàn chui kia bàn một khoang đi ทำไมนี่ไอ้ประตัวม้าไงบนนั้นคือบองสไลกับบองโปรได้เมียนบองโปรขี่บันไอ้นั้นบองสไลอมยืนกับบานอุปธรรมประมรอยห้าเอาโอนนั้นจับใจทัวร์ที่กาลังเจ้าหรือก็ทัวร์ไก่ไอ้เซิงเซิงตีหงาไอ้หกจอกจังมาท้ายประตัวม้าคือไงนี่คือบองสไลไอ้กอดจีมาจ่าจมุยไอ้จมุยนั้นบองขี่บันนั้นบองสไลอมยืนนั่งตากมาวาสินตอนเซนนั่งไอ้บองโปรฮาวสมซุนหายนั่งแผ่นเยียร์บอบองคือบองสไลนาเรชัยซุนกอดรูนในมาริแลนด์สหรัฐอเมริก
គាត់បានឧបត្ថម្ភប្រាក់ចំនួន300ដុល្លារបងឯងសុបាយចិត្តដែរបងហ្នឹងហើយសុបាយចិត្តណាស់ម្ដងនេះគឺបានប្រាក់កណ្ដាល300ណាស់ណាបានហើយនៅក្នុងនោះគាត់ឲ្យខ្ញុំទិញជាសូឡាមួយគូបាទមួយគូគឺចំនួនមួយគូហ្នឹងគឺសម្រាប់ដាក់ឲ្យនៅក្នុងផ្ទះគាត់មួយនៅខាងក្រៅផ្ទះមួយគឺឲ្យគាត់ភ្លឺនៅក្នុងផ្ទះហើយទន្ទឹមនឹងគាត់ក៏ឲ្យប្រាក់ចំនួន100ដុល្លារ100ដុល្លារទៀតគឺសម្រាប់ទិញជាគ្រឿងឧបភោគបរិភោគនៅសារប្រាក់ប្រហែលជូនទៅគាត់ហើយបន្ទាប់មកគាត់ជូនប្រាក់100ទៀតសម្រាប់ឲ្យតទឹកតភ្លើងបាទមិនត្រឹមតែតទឹកតភ្លើងដាក់សូឡាបន្ថែមទៀតអញ្ចឹងបងអូនស្រីពិតជាសំណាងណាស់រមបានទេណាបាទអញ្ចឹងឥឡូវនេះដើម្បីឲ្យជាតិក្បាលអញ្ចឹងឥឡូវខ្ញុំចង់សួរម្ដងទៀតបងឯងឈ្មោះអីបងចាន់ស្រីនួនអូនចាន់ស្រីនួនហើយមានកូនទាំងអស់ម៉ាណែ6ប្រុសប្រមាណស្រីប្រមាណស្រី5ប្រុស1ស្រី5ប្រុស1ហើយចុះឥឡូវនេះក្នុងអារម្មណ៍មានយ៉ាងម៉េចឥឡូវបានផ្ទះបានសុបាយបានគេជួយចុះហោហាយរហូតនឹងយ៉ាងម៉េចឥឡូវបាយចិត្តបាយចិត្តហ៎ស្មានថាបានផ្ទះនឹងគេជួយរហូតចឹងហើយបើកើម្ដងទៀតចឹងហ្នឹងហើយអញ្ចឹងឥឡូវនេះធ្វើអីវ៉ាន់គ្រឿងឧបភោគបរិភោគឲ្យបងឯងឃើញណាបាទឥឡូវនេះខ្ញុំសូមបញ្ជាក់ផងដែរថាបងប្រុសបងស្រីដែលគាត់រស់នៅរដ្ឋម៉ារីឡែនហ្នឹងគាត់ជួយជាគ្រឿងឧបភោគបរិភោគនៅក្នុងប្រាក់ចំនួន300ដុល្លារហ្នឹងមាន100ដុល្លារឲ្យខ្ញុំនឹងទិញជាគ្រឿងឧបភោគបរិភោគជូនដល់បងអូនអស់75ដុល្លារមានអង្គមីបាយហើយរួមទាំងនឹងប្រាក់ជូនតារាគាត់100ដុល្លារហ្នឹងបាទឡើយយើងរើមើលតាមានអីខ្លះនៅក្នុងហ្នឹងចាសូមគ្រប់ជំរាបសួរម្ចាស់ជាមួយទាំងអស់គ្នាថ្ងៃនេះខ្ញុំសប្បាយចិត្តទីនិយាយមែនតើដែលបានមកផ្ទះអូនស្រីនួនហើយឃើញគេហាក់ថារបស់គាត់ចាទើបទៅសាងសង់ថ្មីហ្នឹងគឺថាស្អាតហើយធំគួរគួរចាធំទូលាយហើយនិយាយទៅគឺថាពេលដែលមានធៀងមកអីគឺអត់អាចធ្វើឲ្យផ្ទះនេះលេចតទៅទៀតបានទេនេះគឺជាត្រនំថ្មីមួយដែលផ្ដល់ឲ្យក្រុមគ្រួសាររបស់អូនស្រីនួនចាម្ចាស់ជំនួយបានឧបត្ថម្ភធ្វើបុណ្យធ្វើទាននេះចាព្រៀបដូចជាសាងសង់ចេតិយ7វត្តអញ្ចឹងព្រោះថាជីវិតអ្នកសពជីវិតអ្នកស្រីក្រកាលណាគាត់ទទួលបាននៅអ្វីដែលគាត់ប្រាថ្នាក្តីសុបិនមួយនេះគាត់គិតថាមិនបានអញ្ចឹងទេចាប៉ុន្តែចាគាត់នឹកស្មានថាខ្លួនគាត់ណាមិនបានទទួលអញ្ចឹងទេតែដោយសារតែម្ចាស់ជំនួយទឹកចិត្តដ៏ល្អរបស់គាត់ចាំធ្វើបុណ្យទានគាត់ក៏ចែកចំណែកទឹកប្រាក់ដែលគាត់មានចាឲ្យកូនស្រីនួនបំពេញនៅក្តីសម័យរបស់គាត់ចាទោះតែបានមិនត្រឹមតែបានផ្ទះទេចាម្ចាស់ជំនួយចិត្តល្អមេត្តាករុណាថែទាំឧបត្ថម្ភនៅសូឡារួមជាមួយនឹងអង្គរដើម្បីសង្កត់ផ្ទះរួមជាមួយនឹងគ្រឿងឧបភោគបរិភោគទុកឲ្យគាត់ញ៉ាំចាជារៀងរាល់ថ្ងៃពិសេសនោះហើយតែផ្ដល់នៅចាភ្លើងចាសម្រាប់ឲ្យគាត់ប្រើប្រាស់ចាប្រចាំថ្ងៃក្នុងនោះក៏មានឧបត្ថម្ភនៅចាទឹកផងដែរចាឥឡូវខ្ញុំសូមបង្ហាញគ្រឿងឧបភោគបរិភោគដែលខ្ញុំបានទិញចាសម្រាប់ក្រុមគ្រួសារអូនស្រីនួនចាយកមកពិសាចាប្រចាំថ្ងៃរបស់គាត់ចានេះគឺជានំកញ្ចប់ហើយនំកញ្ចប់នេះមានរសជាតិប្រៃឡងឡងចាអីខ្ញុំតែងតែទិញចាជូនដល់លោកតាលោកយាយឬក៏ក្មេងៗគួរគួយគឺទូចាគាត់បានពិសាឥឡូវកូនទាំងអស់គ្នាចាញ៉ាំមកកូនចាញ៉ាំម្នាក់មួយម្នាក់មួយណាកូនណាហើយអូនមកញ៉ាំមកចាំមកចាំមកដែរទេកូនតាគឺមកកូនណាមកកូនណាចាឲ្យអបងមកទៅថ្ងៃនេះស្ងៀមណាស្ងៀមតែចឹងអត់ឲ្យញ៉ាំទេនៅញ៉ាំនំអើកូនកូននេះទៀតណាកូនណាណាទៀតណាស់ប្រហែលណាស់ណាតើរសជាតិនំហ្នឹងយ៉ាងម៉េចឲ្យប្រាប់ឲ្យខ្ញុំបានដឹងផងណាចាហើយនេះគឺជាចាទឹកសាប៊ូលាងចានចានេះគឺទឹកត្រីត្រីឆាចាទឹកត្រីគឺចំនួន3ដបចាហើយក៏មានត្រីខមកផងនេះក៏មានជាម្សៅសាខោអំបិលចាប៊ីចេងខ្ទឹមសទឹកស៊ីអ៊ីវសៀងស្ក
កោថ្នោតចាពីរោគណាស្កោថ្នោតអានេះស្កោសចានេះស្រួលបងហើយចាចាទាំងអស់នេះគឺជាអំណោយរបស់ចាស់ជំនាញខ្ញុំដែលគាត់បានផ្ដល់ជាទឹកចិត្តមនុស្សធម៌ចាជូនទៅដល់ក្រុមគ្រួសារអង្គស្រីនួនចាហើយសម្ដាខ្លាំងណាស់ណាបងស្រីនួនណាដែលបងទទួលបានអំណោយជាច្រើនលើកច្រើនសារពីម្ចាស់ជាមួយខ្ញុំហើយម្ចាស់ជាមួយខ្ញុំនោះក៏ប្រប្រៃទៀតអើយលោកចាជួយផ្ទះមិនស្កប់ជួយទឹកជួយភ្លើងចាជួយទាំងអស់នេះមិនស្កប់ហើយទាំងផ្ដល់នៅចាជំនួយគ្រឿងឧបភោគបរិភោគចាមិនតែប៉ុណ្ណោះថែមទាំងផ្ដល់នៅសាលាចាជួយក្រុមគ្រួសារអូនស្រីនួនចាមកសេតតែម្ដងហើយអូនស្រីនួនសប្បាយចិត្តទេបងសប្បាយចិត្តហើយបងឯងដែរមានគិតសម័យថាខ្លួនឯងនឹងជួយលើកតែនេះទេគិតដែរសូវអត់គិតមកអត់ដល់មានទាំងនេះអីគេជួយចឹងអត់ដែរគិតអញ្ចឹងណាធ្លាប់តែនៅផ្ទះមួយដែលគេហៅថាលៀងកសាទចាថ្ងៃមកក៏ក្តៅអញ្ចឹងណាចាដល់តែពេលឥឡូវនេះគឺថាជាទ្រនោមួយជារបស់ខ្លួនឯងផ្ទាល់ណាបងណាអញ្ចឹងមិនមានអីច្រើនទេគ្រាន់តែសំណពរឲ្យបងនិងកូនកូនទាំងអស់គ្នាសាអមណាបងណាចានេះសុភមង្គលនេះបានហើយខ្ញុំសុភមង្គលនឹងស្អាតទេបងចានេះមកឡើងអមចង់ប្រាប់កូនទាំងអស់គ្នាក៏ដូចជាបងស្រីនួនណាបងណាពេលដែលទំនេរពីការងារក៏ដូចពីការសិក្សាផ្ទះសំបែងយើងត្រូវរៀបចំឲ្យមានសម្ដាប់ធ្នាប់ល្អចាផ្ទះសំបែងត្រូវបោកជូតជារៀងរាល់ថ្ងៃណាបងណាចាកុំឲ្យមានកឹកកគុកអីព្រោះថាផ្ទះប៉ុណ្ណេះបោកយើងបើយើងមិនសម្អាតគ្មានអ្នកណាមកសម្អាតជំនួសយើងទេណាអញ្ចឹងទីកន្លែងផ្ទះសំបែងណាចេះចេះកូនចេះទេនិយាយឲ្យលឺលឺមកចេះចេះចាអញ្ចឹងអង្គគាត់តែមានពាក្យតាមញ្ញាតែប៉ុណ្ណេះទេហើយមួយទៀតចាំឲ្យកូនកូនទាំងអស់គ្នាខំរៀនផងឬទៅចាហើយជំរាបសួរទៅបងស្រីនួនសាជាថ្មីណាបងណាចង់សួរថាបងឆ្នាំនេះអាយុប៉ុន្មានហើយ39ហើយកូនស្រីខាងនេះឈ្មោះអីកូនឌឿនលីនដាឌឿនលីនដាលីនដាអូឈ្មោះព្រោះណាកូនហើយកូនខំរៀនណាកូនណាកូនឈ្មោះព្រោះកូនរៀនបកាយអនាគតកូននឹងល្អណាកូនហើយឆ្នាំនឹងអាយុប៉ុន្មាន12រៀននៅសាលាណាអង្គសេរីអង្គសេរីចាហើយចេះអីខ្លះហើយរាល់ថ្ងៃហ្នឹងចេះអស់ហើយចេះអស់ហើយចេះអស់ហ្នឹងចេះអានអក្សរតិចហ្មងចាចេះមើលអក្សរមើលលេខមើលអីបានណាកូនចាអញ្ចឹងល្អណាស់ហើយចេះឥឡូវជាចុងក្រោយនេះចាបងស្រីនួនមានពាក្យពេចន៍យ៉ាងណាថ្លែងអំណរគុណទៅដល់ម្ចាស់ជំនួយបងក៏សូមអញ្ជើញណាបងណាអរគុណចាជំនួយទាំងអស់ដែលជួយខ្ញុំរហូតគម្រងគម្រងខ្ញុំមករហូតជាកជាលុយជាផ្ទះជួយខ្ញុំរាប់មិនអស់មកខ្ញុំអរគុណដែលចាជំនួយទាំងអស់នឹងឲ្យគាត់រស់ស៊ីមានបានតិចជុំកុំឲ្យគាត់ធ្វើចកាត់អីឲ្យគាត់សុខសប្បាយបាទឥឡូវនេះខ្ញុំនឹងជូនប្រាក់ដល់បងប្អូនណាគ្រឿងឧបភោគបរិភោគនេះខ្ញុំបានទិញអស់ប្រាក់អស់$75ដែលសល់25ជូនត្រាគាត់គឺស្មើនឹង100000ជូនត្រាគាត់ដើម្បីឲ្យគាត់ចាត់ចែងតាមការគួរបាទឥឡូវនេះខ្ញុំនឹងបរិយាយម្ដងទៀតគឺបងប្រុសហៅសំស្រុនហើយនឹងបងស្រីណារ៉េតឆាយស្រុនព្រមទាំងកម្ពុជារស់នៅរដ្ឋម៉ារីឡែនសហរដ្ឋអាមេរិកគាត់បានឧបត្ថម្ភប្រាក់ចំនួន$300ដល់បងស្រីនួនដើម្បីឲ្យបងរួចផុតពីអ្វីដែលកំពុងតែប្រាក់នេះទី1គឺជូន$100ហ្នឹងពេញជាគ្រឿងឧបភោគបរិភោគមានអង្ករមានទឹកតែកស៊ីហ្នឹងអស់$75នៅសល់$25ស្មើនឹង10000ជូនដល់បងនៅជូនដល់បងណានេះមួយចំណែកនេះមួយចំណែកនឹងប្រាក់$100ទៀតគាត់ឲ្យបងតបទឹកហើយនឹងតបភ្លើងតែបងបាននិយាយជាមួយខ្ញុំហើយប្រហែលជាប៉ុណ្្នឹងគ្រាន់ហ្នឹងមែនណាអញ្ចឹងឥឡូវបងយកទៅតអញ្ចឹងថ្ងៃក្រោយខ្ញុំនឹងមកមើលតើអត់ឃើញអត់បានទេណាតែធ្វើតាមណានឹងឥឡូវហត់ទៅគាត់គឺ400000ណាហ្នឹងហើយសម្រាប់តពេលនេះគឺ$125បាទបន្តមកទៀតក៏បងស្រីគាត់ជួយឧបត្ថម្ភ
នេះគាត់បានទទួលបាន2រយហើយគ្រប់នឹងគ្រឿងឧបភោគបរិភោគមានសូឡាបាទសូឡានេះគឺ2ឈុតបាទ2ឈុតគឺខ្ញុំទិញកម្រិតវាគឺ800វ៉ាត់អញ្ចឹង150ដុល្លារអញ្ចឹងគឺថោក100ដុល្លារជូនត្រាគាត់ហើយបងស្រីថាចង់ដាក់ខាងមុខផ្ទះណាដាក់ខាងមុខផ្ទះមួយដាក់ខាងមុខផ្ទះមួយភ្លឺណាដល់ភ្លឺមុខមួយខ្ញុំមួយណាខ្ញុំបានដាក់ផ្ទះខ្ញុំហើយណាអញ្ចឹងកូនឯងអាចតភ្លឺមកគាត់ថាយើងដាក់ខាងខាងឲ្យពោមកវាក្តៅប្រើតែប៉ុណ្ណឹងបានហើយដល់ពេលយប់យើងអាចប្រើភ្លឺសូឡានេះតភ្លឺមកហើយវាមានតេឡេវាកូនឯងអាចចុចបិទចុចបើកណានឹងអំពីទៀតខ្ញុំនឹងបង្ហាញបានអញ្ចឹងឥឡូវនេះខ្ញុំក៏សូមថ្លែងអរគុណដល់បងប្រុសហៅសំស្រុនហើយនឹងបងស្រីណារ៉េតឆាយស្រុននឹងកំពូសានឹងកូនចៅរបស់បងបន្ទាប់ពីបងបរិច្ចាគប្រាក់ចំនួន300ដុល្លារនេះហើយបងសូមទិវាសាផលប៉ុននេះជូនទៅដល់លោកប្រពន្ធឈ្មោះឆាយងន់និងអ្នកម្ដាយឈ្មោះកូនប៉ិចព្រមទាំងយេតិការទាំងពីសំណានដែលបានបាក់បែកចែកឋានទៅសូមឲ្យគាត់ទៅឋានសុខទៅភពកំបីឃ្លៀកៗដែរបាទឥឡូវនេះខ្ញុំនឹងបង្ហាញសាលាឲ្យគាត់ឃើញព្រោះឥឡូវនេះបានទទួលហើយមែនទេទឹកប្រាក់មិញ40ម៉ឺនមែនទេហើយទឹកប្រាក់ចំនួន10ម៉ឺនទៀតមែនទេអញ្ចឹងពីរនេះយើងបូកទៅវាស្មើនឹង200ដុល្លារណាហើយបូកនឹងសាលា100ដុល្លារទៀត300ណាបងណាអញ្ចឹងឥឡូវនេះខ្ញុំនឹងបង្ហាញពីទិដ្ឋភាពឲ្យឃើញនឹងសាលាដែលខ្ញុំនឹងយកតឲ្យបងអូនខ្ញុំបានចាក់តងនឹងជាងចេះហើយឲ្យគាត់ទៅគាត់មកជួយតឲ្យណាបាទគាត់ដែរនឹងហើយបើសិនជានេះក៏អាចឲ្យគេមើល20000ដែរណាតែមកគេអត់អញ្ចឹងឥឡូវខ្ញុំនឹងបង្ហាញឃើញបាទនេះគឺជាសូឡាមួយដ៏ស្រស់ស្អាតហើយធំហើយអាចប្រើបានទៅភ្លឺតែហេតុអីបានតែខ្ញុំនិយាយថាបានទៅភ្លឺព្រោះនៅចាស់ខ្ញុំទិញដាក់ដល់3ហ៎បាទហើយយើងមិនបាច់ប្រើភ្លើងដើម្បីអស់ទេយើងភ្លើងនេះយើងអាចទុកតែគ្រាន់តែយើងដាក់ទាំងហាលអីចឹងទៅយើងប្រើការអីផ្សេងៗដែលយើងចាំបាច់ហើយវាធូរលុយដែរធូរសហួយនៅពេលដែលយើងប្រើហ្នឹងតែយើងធូរសហួយឧទាហរណ៍ថាក្នុងមួយខែយើងប្រើចំណាយអស់20000នេះចឹងមាននៅសល់តែ5000ឬ6000នេះទេព្រោះយើងប្រើនេះវាធូរបាទនេះគឺជាសូឡាអាធំនេះបាទនេះបាទនេះធំបាទហើយឥឡូវខ្ញុំនឹងញាត់ចូលហើយនឹងយើងបង្ហាញកតុយវាអញ្ចឹងរបស់របរនៅក្នុងមួយឈុតខ្លួនឯងប្រាប់គាត់មកតឲ្យហើយណាហើយសំណាងគឺណាសំណាងដូចទេគេជួយតាំងពីផ្ទះរហូតជួយតាំងខ្ញុំតាមជួយតាំងពីគាត់នៅអាផ្ទះនៅបលាយតាំងពីបាក់ត្រេនបន្តិចបាក់មែនតិចបាក់បន្តិចទៀតបាក់បន្តិចចិត្តត្រេតអនុមបានបងប្អូនខ្មែរយើងជួយគាត់អញ្ចឹងហើយនេះគឺមួយទៀតបាទនេះដូចគ្នាទេបាទបាទហើយគ្រឿងប្រដាប់ប្រដាវាគឺមាននៅក្នុងទាំងអស់បាទនេះតែលេបាទតែលេមានទាំងអស់បាទឥឡូវខ្ញុំបង្ហាញគីឡូដល់ទៅខ្ញុំចេញផុតតាមមានស្បកណាមានណាហ្នឹងហើយហើយតាមមានស្បកយកទៅលក់បាទនេះអត់បានទេណាកលក់អត់បានទេខ្ញុំមកតាមមើលទៀតណានេះមានរបស់ប្រាចេះថែហាមណាហាមយកលក់ណាហើយហើយគេមកចាប់នៅក្នុងមួយនៅខាងក្រៅមួយឲ្យវាភ្លឺទៀតណាហ្នឹងហើយហើយនេះតេឡេវាបាទតេឡេវាជូនណាបាទពីរហើយនេះគឺបន្ទះសូឡាដែលយើងស្រួលសុខស្រួលកម្ដៅបើយើងដាក់ចាប់ឲ្យទៅថ្ងៃអញ្ចឹងយើងប្រើបានពីម៉ោង6ល្ងាចដល់ម៉ោង6ព្រឹកជូនណាភ្លឺណានេះបន្ទះប្រព័ន្ធណានៃអញ្ចឹងឥឡូវខ្ញុំបានបង្ហាញរួចរាល់ហើយហើយអូនឯងហៅជាងទៅគេមកហើយពួកខ្ញុំបាននិយាយគាត់ហើយគាត់ថានៅពេលដែលមានចាំគាត់មកគាត់មកជួយណានឹងឥឡូវខ្ញុំទុកទៅណាហើយនេះបង្ហាញមួយទៀតដើម្បីអស់ហើយនៅពេលដែលខ្ញុំបង្ហាញហើយខ្ញុំដឹងថាអ្វីដែលខ្ញុំមកជួយគឺមានទាំងអស់មិនមានការបាត់បង់ទេកុំឲ្យម្ចាស់ហ្នឹងគេថាដូចបងអូនស្រីគាត់ថាអត់ឃើញមានអីផងណាឥឡូវបង្ហាញណាវីដេអូជាសាស្ត្រណាហើយទីតបាត់របស់ខ្ញុំអត់អាយណាខ្ញុំមករករឿងមានទាំងអស់អញ្ចឹងឥឡូវហ្នឹងវាត្រឹមត្រូវហើយអញ្ចឹងបងឯងមានអីចង់ថ្លែងអំណរគុណណាជាពាក្យពេចន៍អីចង់ក្រោយនេះដើម្បីឲ្យម្ចាស់ជំនួយគេសុខបានសบายចិត្តតាហើយយើងបានផ្ទះផងបានគ្រឿងឧបភោគបានលុយកាក់មានតទឹកតភ្លើងបានហើយបានប្រាក់សម្រាប់ឡើងផ្ទះទៀតអូរណាបានពិសេសណាស់ហើយនឹងខ្ញុំបានបកគលទៅជូនគាត់រួចហើយហើយខ្ញុំនឹងបញ្ចប់ដោយសារអស់ពេលទៅហើយបាទហើយនេះសម្រាប់បិទបើកងតាវាណាហើយខ្លួនឯងដាក់បិទកុងតាវាទៅវាមិនអីទេបើកបិទបាក់បិទបើកបានហើយហើយកូនកូនទាំងអស់គ្នាប
ពេលដែលកូនទទួលបានគ្រប់យ៉ាងពីលោកតាលោកយាយអ៊ំពូមីងខំរៀនចាស់ជំនួយកូនសប្បាយចិត្តទេសប្បាយចិត្តចិត្តមើលតែឯងអត់ញួយមើលហេបានញុំញ៉ាំមួយមើលញុំមួយមើលគាត់ញុំឲ្យស្អាតមួយមើលអឺគួរឲ្យស្រឡាញ់ណាស់ហើយខំរៀនលឺណាលឺអត់ចាញុំឈ្មោះច័ន្ទសេរីនួនអរគុណដែលម្ចាស់ជំនួយទាំងអស់តាំងពីមុនតាំងពីដើមរហូតដល់ចប់បានជួយទៀះចំបែងខ្ញុំខ្ញុំអរគុណច្រើនតាំងពីដើមរហូតមកជួយខ្ញុំឥឡូវខ្ញុំរួចផុតគេរួចផុតពីក្រីក្រព្រោះនេះខ្ញុំមានលបលបមានកស្កបិជ័យអំបើខ្ញុំគ្រាន់តែរលួយតិចតិចគ្រាន់ឲ្យកូនរៀនមកហូបអញ្ញមជូនពរចាជំនួយមុនចាជំនួយក្រោយទាំងអស់ឲ្យសុខសប្បាយរស់ស៊ីមានបានតិចជុំមកចេះតែចម្រើនឲ្យសុខរហូតបានចិត្តណ៎បានចិត្តបានចិត្តណាស់អូនអើយអូនចំណាំតាមរៀនទេណាតែសារកែអូនមានចំណាំណាមួយទេអូនចាជំជួយកូនអូនមកដែរអញ្ចឹងប្អូនក៏ត្រូវតែខំប្រឹងសន្សំបនកសាខ្លួនឯងណាទៅវត្តធ្វើបនធ្វើទៀនអ្វីដែលល្អបំផុតគឺព្រៀនបដៅកូនកូនទាំងអស់គ្នាឲ្យដើរព្រៅល្អឮនៅចា៎ហើយកូនកូនទាំងអស់គ្នាកូនចង់តបស្នងលោកតាលោកយាយឯងកូនចង់អ្វីដែលកូនចង់តបស្នងទី1អ៊ំសុំឲ្យកូនខំរៀនទី2កុំដើរលេងផ្ទះគេទី3កុំសេពគប់មិត្តអាក្រក់ឮនៅមិត្តអាក្រក់ដូចជាមិត្តអីខ្លះអូនមិត្តអីខ្លះដែលកូនគិតថាមិត្តអាក្រក់ឮអ៊ំសួរប្រាប់មើលទី1គឺមិត្តដែលនាំកូនកិច្ចសាលាណាចានាំកូនចានាំកូនគឺដើរក្នុងផ្លូវមិនល្អដូចជាផឹកស្រាឬក៏ទៅជួបបរិយឬក៏ទៅលេងបែងស៊ីសងអីណាកូនណាអញ្ចឹងកូនកុំដើរទៅផ្លូវហ្នឹងណាលឺហ៎តនេតនេកាន់សភៅរៀនជុំបងជុំប្អូនជុំគ្រួសារយើងក្នុងផ្ទះយើងឮនៅចាចាជួបមុខខ្ញុំឲ្យប្អូនស្រីនួនចាជាចុងក្រោយមិនមានពាក្យពេចអ្វីទេមានតែមករៀបដៃដប់បសំឡើងលើចាសូមអរគុណទៅដល់ម្ចាស់ជំនួយរបស់ខ្ញុំក្នុងនោះគឺអរគុណទៅដល់បងប្រុសហៅសែនស្រុននិងភរិយាដែលមានឈ្មោះថាបងស្រីណារ៉េតឆៃស្រុននិងក្រុមគ្រួសារព្រមទាំងកូនចៅរស់នៅរដ្ឋម៉ារីឡែនសហរដ្ឋអាមេរិកចាបងបានឧបត្ថម្ភទឹកប្រាក់ចំនួន300ដុល្លារសម្រាប់ឲ្យខ្ញុំទិញនៅគ្រឿងឧបភោគបរិភោគសូឡាចំនួន2ចារួមជាមួយនឹងទឹកប្រាក់ដែលនៅសល់សម្រាប់តភ្លើងចាជូនទៅដល់ប្អូនស្រីចាស៊ីនួនផងដែរហើយថ្ងៃនេះចាខ្ញុំក៏បានបំពេញនៅបំណងបងប្រាថ្នារបស់ក្រុមគ្រួសារបងស្រីនិងបងប្រុសចាបុណ្យទាំងអស់នេះគឺបងស្រីនិងបងប្រុសគាត់ធ្វើដើម្បីឧទ្ទិសកសាផលបុណ្យនេះជូនទៅដល់លោកឪពុកដែលមានឈ្មោះថាឆៃងូននិងអ្នកម្ដាយដែលមានឈ្មោះថាកូនពេជ្រព្រមទាំងសាច់ញាតិទាំង7សន្តានដែលគាត់ទទួលមរណភាពកាលពីកន្លងទៅសូមឲ្យដួងវិញ្ញាណខន្ធចាសាច់ញាតិរបស់គាត់ទាំងអស់គ្នារួមជាមួយនឹងលោកឪពុកអ្នកម្ដាយទាំងខាងបងប្រុសក្ដីទាំងខាងបងស្រីក្ដីចាសូមឲ្យគាត់មកទទួលឲ្យបានគ្រប់គ្រប់គ្នាស្មើគ្នាកុំបីមានខ្វះចន្លោះអ្វីសោះឡើយក្នុងនោះខ្ញុំក៏សូមអរគុណទៅដល់បងប្រុសខីបិននិងភរិយាដែលមានឈ្មោះថាបងស្រីអឹមយឿនរស់នៅទីក្រុងតាកូម៉ារដ្ឋវ៉ាស៊ីនតោនស្ទេតសហរដ្ឋអាមេរិកគាត់ក៏បានឧបត្ថម្ភទឹកប្រាក់សម្រាប់កសាងផ្ទះចាមួយខ្នងនេះណាបងអូនណាចាជូនទៅដល់បងអូនស្រីស៊ីនួនចាដែលជាស្ត្រីមេម៉ាយកូន6នាក់ចាស្ថិតនៅក្នុងភូមិអង្គសេរីឃុំរកាស្រុកសំរោងតងខេត្តកំពង់ស្ពឺចុះក៏អរគុណទៅដល់អ៊ំស្រីហួយវុយនិងក្មួយក្មួយរស់នៅភូមិរោងម៉ាស៊ីនសង្កាត់អូអំបលកងសេរីសៅភ័ណ្ឌខេត្តបន្ទាយមានជ័យអ៊ំក៏ចូលរួមទឹកប្រាក់កសាងផ្ទះសំបែងរបស់បងអូនដែរណាបងអូនណាអញ្ចឹងម្ចាស់ជំនួយដែលបានជួយឧបត្ថម្ភធ្វើផ្ទះសំបែងរបស់បងអូនហ្នឹងគឺបងអូនបានជ្រាបហើយខ្ញុំបានរៀបរាប់ណាបងអូនណាចាហើយសូមឲ្យមេផលកសាទាំងអស់នេះសូមឲ្យបានដល់គ្រប់ញាតិគាត់ទាំងអស់គ្នាហើយបន្តមកងាកក្រោយឲ្យពរជ័យដល់ក្រុមគ្រួសារម្ចាស់ជំនួយថ្លាថ្លៃសូមឲ្យជួបនៅសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យសម្បត្តិព្រះនិព្វានក
ក៏ជូនពរឲ្យក្រុមគ្រួសារម្ចាស់ជំនួយជួបតែមានកុំឲ្យជួបក្រជួបតែមនុស្សល្អកុំឲ្យជួបមនុស្សអាក្រក់សត្រូវមកពីមុខសូមឲ្យរំលងមកពីខ្នងសូមឲ្យខ្លាយជាមិត្តសូមឲ្យម្ចាស់ជំនួយខ្ញុំសូមឲ្យមានលៀបមានជ័យហេងហេងសំណាងល្អតកូនតចៅផៅសន្តានរបស់គាត់គ្រប់គ្រប់គ្នាជាពិសេសសូមឲ្យម្ចាស់ជំនួយខ្ញុំមានសុខភាពល្អសុខភាពមាំមួនអាយុយឺនយូរសម្រាប់ក្មេងជាងវ័យតទៅមុខសូមឲ្យម្ចាស់ជំនួយខ្ញុំមានបញ្ញាភ្នែកគាត់ភ្លឺថ្លាញ៉ាំអីទៅដឹងរសជាតិឆ្ងាញ់រហូតដល់ចាស់ព្រឹទ្ធចាស់ព្រេងសំពាយបុណ្យទាំងអស់នេះមិនថាជាតិនេះឬក៏ជាតិណាក៏សូមឲ្យម្ចាស់ជំនួយខ្ញុំស្ពាយយកមកនៅសំពាយយួរសំពាយស័កសំពាយទ្រព្យនិងសំពាយចំណេះវិជ្ជាមកគប់ជាប់នឹងខ្លួនក្រុមគ្រួសារម្ចាស់ជាមួយខ្ញុំទាំងអស់គ្នាម្ចាស់ជាមួយទាំងអស់គ្នាបានទស្សនាវីដេអូនេះហើយក៏សូមអនុមោទនាបុណ្យសាធុសាធុសាធុចាអញ្ចឹងអរគុណណាស់ចាហើយក៏ចូលរួមរីករាយសប្បាយចិត្តជាមួយបងអូនស្រីនួនហើយខ្ញុំក៏សូមអរគុណនិងសូមជម្រាបលាឲ្យបងអូនណាស់ហើយថែរក្សាផ្ទះសម្បែងឲ្យសុខសប្បាយណាចាចាហ្នឹងហើយចាសូមអរគុណសូមជម្រាបលាបាយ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 អស់គ្នាកូនមកអូយចេះណាស់វើយហ្នឹងហើយ